យើងសូមធ្វើការស្នើនឹងផ្ដំផ្ញើទៅដល់រដ្ឋកម្ពុជានឹងធ្វើយ៉ាងណាឲ្យមានកិច្ចសហប្រការគ្រប់ជញ្ជួយទាំងអស់ជាមួយវៀតណាមស្ដីអំពីការសហប្រការស្ដីអំពីការអភិវឌ្ឍសេដ្ឋកិច្ចសង្គមមកកិច្ចឧបត្ថម្ភអ្វីហ្នឹងសម្រាប់ចាក់ចែកជូនទៅដល់ប្រជាពលរដ្ឋកម្ពុជាប្រមដែលកំពុងទទួលរងនូវក្រមការគ្រោះគ្រងរបស់វៀតណាមអានេះវាជាក្រមការកិច្ចសហប្រការដែល ដែលកម្ពុជាអាចធ្វើបានนอกក្រមគេហៅថាកະអពរព្ធគលការទី17ហើយសួរថាតើដល់គលការទី17ហ្នឹងគេមានន័យអីណាជួលដល់ចំណុចដែលតកុននឹងសួរកណាមិនថាអឺដូចយើងបានឡង់ន័យហៅថាធម្មតាទិវាថ្ងៃហ្នឹងងាតន្តឋានណាតកុនហើយយើងចិន្និកាលយើងនិយាយគ្នាពីកាហៅថានិរន្តរៈភវតនឆាន់ កូឡាអភិវឌ្ឍប្រកបដោយជារាភិបវាមានទាំង17ចំណុចហើយសំណួរផងដេគុណសួរថាតើគណៈប្រដ្ឋភូដូចបានតັ້ງវាគ្មានយើងបានលើកឡើងឲ្យតັ້ງបានរាយរ៉ាប់ឲ្យថាមានគណៈប្រដ្ឋភូយើង1នឹងទៅធ្វើ5រូបព្រមទាំងមានប្រហែលរូបលើមិនថែទៀត22ហ្នឹងទាំងអស់22ហ្នឹងនឹងរៀបចំធ្វើពិធីបន់កឋិនទេន តោកកាន់នៅដេនដីកម្ពុជាក្រមឯណោះហើយតឹងបានរារាប់ហើយអ្នកណាខ្លះដែលបានចូលរួមនឹងគឺថាខ្ញុំអត់បានមិនចាំបាច់រារាប់ទៀតក្នុងនាមសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំនៅរាជនីយោឆាវវនឹងជាអនុប្រធានប្រចាំនៅតំបន់អាស៊ីផាស៊ីហ្វិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមយើងនឹងខ្ញុំសូមធ្វើសេចក្តីស្នើ ទូនឬក៏ផ្ដំទៅដល់គណៈប្រតិភូរបស់រាជរដ្ឋាភិបាលកម្ពុជាយើងរៀបចំបំរុងនិងទៅធ្វើប័ណ្ណកឋិននៅដេនដេកម្ពុជាក្រមមិនណោះហើយទូននទីចំដកបញ្ហាហ្នឹងគឺថាវាសំខាន់តាំងណៃថាតើទូននទីរបស់ប្រទេសកម្ពុជាហ្នឹងអាចធ្វើឲ្យបានខ្លះនៅក្រមគោលការណ៍ អាប់ព័តប្រកបដោយជាវិធិភាពមានទាំង17ចំណុចហ្នឹងបើកិច្ចសហប្រតិបត្តិការអន្តរជាតិដែលប្រទេសកម្ពុជាហ្នឹងអាចនឹងធ្វើឡើងស្នើឡើងទៅដល់ប្រទេសវៀតណាមហ្នឹងអាចជួយអ្វីខ្លះសម្រាប់ប្រជាជនកម្ពុជាក្រោមយើងអីនៅដែនដីកម្ពុជាក្រោមយើងអានេះជារឿងមួយដែលខ្ញុំចង់បកជាក់នៅថ្ងៃនេះឲ្យអ្នកជាសេចក្តីស្នើរបស់សហព័ន្ធ ពីភាសាគឺថាសាព ಾನ್ យើងប្រចាំនៅរដ្ឋញូវសាវែលនិងអាស៊ីប៉ាស៊ីហ្វិកនឹងសូមផ្ដាំផ្ញើជូនបន្តគណៈប្រតិភូរបស់រាជរដ្ឋាភិបាលកម្ពុជាយើងដែលនឹង ريب ចំបំរុងនឹងធ្វើកថានដង្ហែទៅកម្ពុជាក្រោមនឹងខ្ញុំសូមនឹងផ្ដាំផ្ញើថាធម្មតាប្រទេសកម្ពុជាចង់ធ្វើកិច្ចសហប្រតិបត្តិការអីគឺទៅតាមគណៈ គណ pues... um... no, ៈចាត់តាំងអញ្ចឹងគណៈប្រតិភូចាត់តាំងតោដំណើររីករដ្ឋាភិបាលអញ្ចឹងហើយតោដែលដែនកម្ពុជាយើងក្នុងនោះមានអាជ្ញាធរយួនកំពុងតែគ្រប់គ្រងដែននេះដូចនេះតើអ្វីដែលរីករដ្ឋាភិបាលកម្ពុជាយើងនឹងដែលសហព័ន្ធខ្មែរក្រោមអញ្ចឹងបានផ្ដាំនៅក្នុងទីនេះគឺផ្ដាំដើម្បីពង្រឹងនៅគោលការណ៍អភិបាលប្រកបដោយជីរិភិបនឹងក្រមការកាហោតាម ប្រកាសសម្រាប់រដ្ឋបាលការផ្នែកអន្តរជាតិគ្រប់ជុំជロイនឹងគឺថានៅក្នុងនោះខ្ញុំលើកយក4 4គោលការណ៍សំខំៗអាហ្នឹងគឺវាគោលការណ៍វាច្រើនណាស់ប៉ុន្តែខ្ញុំមិនចង់លម្អត់ទេខ្ញុំយកតែច្បាច់យកណាគោលការណ៍ណាដែលសំខាន់ជាងគេបំពេញជា A កាតាមអតិភិបដើម្បីស្នើទៅដល់រាជរដ្ឋាភិបាលកម្ពុជាគោលការណ៍នោះគឺថាជាគោលការណ៍ទី2គេហៅ Zero Hunger អា Zero Hunger ហ្នឹង តើរដ្ឋាភិបាលរបស់កម្ពុជានឹងអាចធ្វើឲ្យបានខ្លះសម្រាប់ដើម្បីកាត់បន្ថយអាភិបកាហោថាអត់ឃ្លានណាដើម្បីបំបត្តិនូវអាភិបអត់ឃ្លានរបស់នៅនៃកម្ពុជាក្រោមនឹងគឺបើសិនជាយើងយោងទៅតាមច្បាប់អន្តរជាតិកិច្ចសាបត្តិការរបស់អន្តរជាតិគឺរដ្ឋាភិបាលកម្ពុជានឹងខ្ញុំសុំផ្ដាំថារដ្ឋាភិបាលកម្ពុជានឹងគួពេលដង្ហែបន្តកឋនទានទៅដល់នៃកម្ពុជាក្រោមយើងនឹង គួតតោធ្វើកិច្ចសហប្របັດកាសក្នុងនោះគឺមានប្រាប់អង្គាធួយួនប្រាប់ថាជួយមើលសកទុកជាពិសេសគឺតាការដើម្បីបំបត្តិនៅអាភិបអត់ឃ្លានរបស់កម្មាក្រមអាផ្នែកក្រមយើងនឹងដែលកម្ពុងតែប្រជុំមុខនោះអ្នកក្រីក្រសម្បការអត់ឃ្លាននឹងនៅក្នុងក្នុងក្នុងនោះសួរថាតើមេត្រាចាប់បាប់ណាខ្លះដែលមិនជាប់ពាក់ពាន់នៅក្នុងការបំបត្តិការអត់ឃ្លានការអត់ឃ្លានឲ្យនៅក្រមកិច្ចសហប្របັດកាសអន្តរជាតិ កិច្ចសន្យាបន្តប្រកាអន្តរជាតិនឹងគឺថាកតកាសញ្ញាអន្តរជាតិស្ដីអំពីកតកាសញ្ញាសិទ្ធិសេដ្ឋកិច្ចសង្គមបកិច្ចនិងវប្បធម៌នូវមេត្រាទី2ជត្រ1និង11.2ដូចជាខ្ញុំសូមអានមេត្រាទី11.2បន្តិច11.2 គេបាននិយាយថារដ្ឋាភិបាលមួយចង់ធ្វើសកិច្ចសាប្រតិបត្តិការនឹងគឺថានគរក្រមក្រមក្រមកិច្ចការសញ្ញាក ਹਾউ ថាស្រីអំពីសេដ្ឋអសេដ្ឋកិច្ចអសង្គមមួយកាច់ក្នុងវបធរនឹងនគរមេតា11.2នឹងគឺខ្ញុំអាន11.2គឺនិយាយថា The State Parties to the present Covenant Recognizing the fundamental rights of everyone to be free from hunger, show take individually and through international cooperation the measures, including specific programs which are needed. អាចធ្វើតបបានក្នុងក្រមកិច្ចប្រតិបត្តិការជាពិសេសគឺក្នុងក្រមកត្តកាសញ្ញាស្ដីអំពីសេដ្ឋសេដ្ឋកិច្ចសង្គមវិកលព័ត៌ហ្នឹងនំមេត្រាក្នុងក្រមមេត្រា11.2ហ្នឹងគឺចង់អោយរដ្ឋដែលជាភ្នាក់ងាររដ្ឋដែលជាភ្នាក់ងារនៃនៃកត្តកាសញ្ញាហ្នឹងត្រូវធ្វើសហប្រតិបត្តិការធ្វើសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយទៅអស់នៅក្នុងនោះមានកម្មវិធីកម្មវិធីនយោបាយរបស់ខ្លួនហ្នឹង តើបោធួយ៉ាងម៉េចដើម្បីកាត់បន្ថយនូវនូវនូវកោ ਹਾ ថាបំបត្តិនូវអាភិបអត់ឃ្លាននឹងអញដូច្នេះទូរនីតិរបស់កម្ពុជានឹងអាចប្រប្រាក់អញ្ញាធួយួននឹងប្រាប់ថាខ្មែរក្រមគឺថាមានអឺមានការខ្វះខាតអត់ឃ្លានអញ្ចឹងដូច្នេះណឯងតើទៅមើលសក់ຕົកកម្ពុជាក្រមផងអ្នកអ្នកនោះណក្រមកម្ពុជាក្រមផងណក្រមមេតាចាប់បានពរពួកណក្រមមេតាចាប់បាននេះ ពីនយោបាយពីកិច្ចសហប្រតិកម្មអន្តរជាតិរូបរាងប្រទេសប្រដ្ឋមួយទល់រដ្ឋមួយហើយរដ្ឋហ្នឹងបើតាមខ្ញុំនេះខ្ញុំសហជាទៅគឺកម្ពុជាវៀតណាមគឺមានចោះហត្ថលេខាដែលជារដ្ឋភាគីចំពោះកតការសញ្ញាហ្នឹងមិនខ្ញុំដូចណេះអានឹងជាចំណុចទី2គេហៅនយោបាយពី Zero Hunger បំបត្តិនូវភាពអត់ឃ្លានអាហ្នឹងកម្ពុជាអាចធ្វើបានយ៉ាងហ្នឹងទៅស្នើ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 ឲ្យខ្ញុំនេះជាបៈស្នើសំរបស់កា សាពណ៍យើងទទួលរិខិតរដ្ឋាភិបាលកម្ពុជាដើម្បីស្នើទៅឲ្យអាជ្ញាសុយន់អានឹងជាចំណុចគោលការណ៍ទី2នៃនៃនៃក ਹਾ វតា SDG នោះឯងដល់គោលការណ៍ទី4វាពាក់ព័ន្ធហា Quality Education អា Quality Education នេះវាជាប់ពាក់ព័ន្ធនឹងការអបរំអបរំដោយមានគុណភាពដូច្នេះការអបរំដោយមានគុណភាពនេះវាមានជាប់ពាក់ព័ន្ធមកកតិកាសញ្ញាអនុសញ្ញានឹងសេចក្តីប្រកាសហៃ នៅក្រមតិចសហប្រវការអន្តរជាតិទៀតឃើញដូច្នេះកម្ពុជាអាចធ្វើបាននៅក្រមកាហោថាពឹងរឹងនៅគុណភាពអបរំរបស់ផ្នែកកម្ពុជាក្រមយើងដោយតាំតែកម្ពុជានឹងទៅធ្វើតិចសហប្រវការប្រាប់អាជ្ញាធរយួនប្រាប់ថាឲ្យអាជ្ញាធរយួនបើកសាលាឲ្យផ្នែកកម្ពុជាកងគប់កន្លែងឲ្យផ្ដល់ឋវការជួយឲ្យកម្ពុជាក្រមយើងគប់ទីកន្លែងនោះបើកសាលាភាសាខ្មែរ អានេះវិជាការតបកិច្ចមួយដែលនៅក្នុងនោះគឺមានក ਹਾ ថាបើសេចក្តីប្រកាសស្ដីអំពីក ਹਾ ថាអឺអឺ Human Right ឬសិទ្ធិមនុស្សមេរตราទី28គេមានយីហ្នឹងហើយសេចក្តីប្រកាសអំពីសិទ្ធចំពោះការអភិប័តហ្នឹងមេរตราទី3 4ក៏គេមានយីហ្នឹងហើយមេរตราក ਹਾ ថាកិច្ចការសញ្ញាសេចក្តីអំពីសិទ្ធកុមារហ្នឹងក៏គេ23.4គេមានយីហ្នឹង28.3គេមានយីហ្នឹងទៀត hayki besake yantrip yantrip metati 39គេមាននិយាយថាកិច្ចសហប្របត្តិការហ្នឹងប្រទេសណាក៏ដោយតើទៅធ្វើកិច្ចសហប្របត្តិការហ្នឹងអាក្នុងក្នុងការពង្រឹងនូវគុណភាពនៃការអបរំរបស់បវិជាមួយទៀតគឺសឹករដ្ឋាភិបាលកម្ពុជាហ្នឹងដ៏យងតតាមកិច្ចសហប្របត្តិការអន្តរជាតិដែលនគរមេត្រាច្បាប់ ណោះថាសិទ្ធិមនុស្សនឹងក្តីកតការសញ្ញាទាំង lain ក្តីដែលក្នុងនោះកតការសញ្ញាមួយដែលខ្ញុំអានអានហ្នឹងគេថាអានជូនហ្មងអានជូនគឺថាកតការសញ្ញាហ្នឹងគេថាស្អីអំពីសិទ្ធិកុមារ23.4 23.4តើកតការសញ្ញាហ្នឹងដែលរដ្ឋកម្ពុជាហ្នឹងបានជិតទៅជារដ្ឋភៀកគេហើយវៀតណាមគេជារដ្ឋភៀកគេដែរឃើញទេចប់ចប់ពះប៉ុនទៅកាហោតាលីកូបាញ់តិចចប់ពះប៉ុនទៅកាក់តាបែកតោះខ្លួន ប្រទេសទាំងពីរនឹងចូលអាបែកកោះព្រោះប្រទេសទាំងពីរនឹងជាជាជាការហៅតាភេកគេនៅកតិកាសញ្ញានឹងកតិកាសញ្ញានឹងខ្ញុំសូមអានជូនថាមេត្រាទី23កាច់4គេទាំងនយោថា States parties shall promote in the spirit of international cooperation the exchange of appropriate information in the field of preventable Healthcare, medical, psychological, and functional treatment of diabetes children, including dissemination of and access to information concerning methods of rehabilitation, education, vocational services, with the aim of enabling states' parties. improve their capacities and skills and to widen their experience in this area in this regard particular account should be taken of the needs of developing country ដូច្នោះកតការសញ្ញាស្រីអំពីសឹករបស់កូម៉ា 30m 23.4ហ្នឹងអាច គេបានរំលឹកថាវៀតណាមអអរប្រទេសកម្ពុជានឹងមានកិច្ចសហប្រតិបត្តិការមានកិច្ចសហប្រតិបត្តិការនឹងតើតែមានកិច្ចសហប្រតិបត្តិការជាមួយនឹងវៀតណាមឃើញទេក្នុងនោះមកមានកិច្ចសន្យាគេខ្ញុំស្អានតាមមួយបន្តិចដើម្បីឲ្យបងប្អូនក្នុងនោះគឺទីផ្ដោតអារម្មណ៍ចំពោះទៅក ਹਾউ ថាតាំងពីសុខភាពតាំងពីការអបព្រំតាំងពីការអបព្រំតាំងពីសុខភាព នឹងកាហោថា vocational vocational training vocational school ហើយនឹងគេចង់និយាយផ្ដោតអារម្មណ៍ទៅលើការវឹកហាត់ខ្មែរតាមជាក្រមហ្នឹងអោមានស្គីលអោមានចំណេះមុខរបស់ស្អីមួយដើម្បីនឹងបង្កប់មុខរបរហ្នឹងដូច្នោះមានអាកតការសញ្ញាស្ដាំ B សឹកកបាហ្នឹងក្ដីកតការសញ្ញាស្ដីអំពីកាហោថាសុបៃយុឥន្ទ្រីមេត្រាទី29ហ្នឹងគេគេមាននិយាយដែរហើយនឹងកាហោថាយុអិន អា UDHR ហ្នឹងក៏វាមានន័យដែរសិទ្ធិមនុស្សហ្នឹងដូចណេះកិច្ចការអស្ចឹងហ្នឹងនេះវាជាក្រមកិច្ចសាពបត្តិការដូចណេះសហព័ន្ធយើងសំពាត់ដាំផ្ញើទៅគណៈប្រតិភូរដ្ឋក្រថាបាលកម្ពុជាហ្នឹងពេលអញ្ជើញទៅធួកថាហ្នឹងគឺសុំប្រាថ្នាឲ្យរដ្ឋអាជ្ញាធរយួនហ្នឹងតើតកែស្រួលធ្វើយ៉ាងម៉េចឲ្យថ្មកោមហ្នឹងទទួលបាននៅសហថា Health Care អាច access through health care network នោះទទួលបាននូវកម្មវិធីអបបានគ្រប់របស់គ្នាក្នុងនោះមានការអបប្រំសិក្សាការរៀនសូត្រនិងបង្កើតនៅកាហោថាមុខចំណេញ skill នោះឲ្យក្រមនឹងដើម្បីបកបមានមុខរបស់ឲ្យដូចទៀតសាក់ដតលើពបនោះនេះវាជាចំណុចទីកាហោថាទី2កាហោថាគោលការណ៍ទី4 health education ក្រមស្ថាប័នបរិការអន្តរជាតិដែលកម្មាជអាចធ្វើបាន នេះជាស្នើរបស់សហព័ន្ធយើងទី3គោលការណ៍បង្កប់ដល់អភិវឌ្ឍន៍នឹងគោលការណ៍ទី16បាទគោលការណ៍16គេនិយាយថា peace justice and strong institutions គេច <phải> ង់គោលការណ៍16ហ្នឹងគេចង់និយាយថាសន្តិភាពយុត្តិធម៌និងស្ថាប័នរឹងមាំដូច្នេះខ្មែរក្រោមយើង ចំណំចំយុទ្ធសាស្ត្រផលិតយើងត្រូវការយុទ្ធធោដូច្នេះសុខថាតកម្ពុជានឹងអាចធ្វើបានខ្លះនៅពេលដែលគណៈប្រធានឧញ្ជើញទៅកម្ពុជាក្រោមនឹងទៅធ្វើបណ្ណកតាមទានហែលតែកម្ពុជាក្រោមក្រោមកិច្ចសហប្រតិបត្តិការក្រោមកិច្ចសហប្រតិបត្តិការក្រោមកិច្ចការសញ្ញាអឺសហប្រតិបត្តិការនឹងទៅកិច្ចការសញ្ញាខ្លះណាខ្លះដែលៗៗកម្ពុជាអាចធ្វើបានទីមួយគឺថាសិទ្ធដែលទទួលបាននៅក្ដៅថា យុទ្ធទោនឹងដំណើរការដំណើរការកាត់ដីដកត្រឹមត្រូវក្នុងនោះសេចក្តីប្រកាសស្ដីអំពីកែហៅថាសិទ្ធិមនុស្សនឹងមានត្រាទី8និងត្រាទី10គេមានន័យមានត្រាទី8មានត្រាទី10គេមានន័យថាមានត្រាទី8របស់សេចក្តីប្រកាសរបស់អង្គការសិទ្ធិសេចក្តីអំពីសិទ្ធិមនុស្សនឹងគឺមានន័យថា A1 has the right true an effective remedy by the competent national tribunals for x violating the fundamental rights granted him by the constitution or by law b8 នេះគេចង់សង្កត់ធ្ងន់ថាគឺបុគ្គលគ្រប់រូបទាំងអស់ มันថាអ្នកឯងនោះនៅតំបន់ណាហ្នឹងរួមបញ្ចូលទាំងវិជិត្រជនកម្មាជការក្រុមផងត្រូវតើទទួលបានណោខាសំណងពុកស័ពបែបយ៉ាងនៅពេលណាដែលសិទ្ធិរបស់ពលរដ្ឋហ្នឹងឯងត្រូវបានកែរំលោភឲ្យរដ្ឋនោះរំលោភសិទ្ធិវិជិត្រជនហ្នឹងឯងដូចតែក្នុងនោះមានប្រសាងយើងទាំង5ប្រអង្អដែលកម្ងុងតចោលពុកហើយ សកម្មជនសកម្មនីយ9អ្នកទៀតដែលអនុញ្ញាតធ្វើយុឌចំពងតែខាត់ខ្លួនដោយសារតែអង្គើដែលពោះកាត់ដែលតំតែផ្សបផ្សាយនៅហោតសេចក្តីប្រកាសរបស់យន្ត្រីនឹងសេចក្តីប្រកាសណែនដតៃទៀតស្ដីអំពីសិទ្ធិមនុស្សណែដូច្នោះប្រសងត៥រូបអ៥ប្រអងនិងសកម្មជនសកម្មនី9រូបទៀតហ្នឹងគឺរូបតក 13អង្គក្នុងរូបហ្នឹងដូច្នេះគឺមនុស្សទាំង13អង្គក្នុងរូបហ្នឹងតៅតែមានសិទ្ធទទួលបានចាលើកលែងទទួលបាននៅក ਹਾ វថាសំណងវិរតពីប្អូនខ្ញុំយើងជឿថាសំណងទទួលបានមិនហិចពួករដ្ឋតាចាត់បងប្អូនហ្នឹងពួកពួកក្បត់ទាំងប្រសងអីឥតមានធ្វើការបាត់ល្មើសนอกក្នុងប្រទេសវៀតណាមទេនៅកាត់តែនេះខ្ញុំនិយាយក្រុមទេ បកប្ដំតែអ្នកគំទ្រនៅសិទ្ធសម្រាប់ជោគវាស្នៅរាជក្ដីគឺសិទ្ធដែលមានចែកនៅកត្តាសញ្ញាទាំង lain ដែលខ្ញុំបានបានសូរមិញហ្នឹងខ្ញុំបានរាយរាប់យោយោហ្នឹងគឺសិទ្ធហ្នឹងទទួលស្គាល់ជាក្រណត្តរជាតិដូច្នេះរដ្ឋកម្ពុជាហ្នឹងអាចធ្វើអ្វីបានគឺសហព័ន្ធយើងបានស្នើរដ្ឋកម្ពុជាហ្នឹងថាប្រហែលតើមិនបាច់ទៅជួយដោះលែងបងប្អូនប្រសង៥អង្គ នឹង9អ្នកចាស់ពុកទៀតนอกក្រមកិច្ចសារប្រកាសជាពិសេសគឺក្នុងនោះចង់អោយខ្មែរក្រមទទួលបាននៅភាពយុទ្ធធម៌ដកត្រឹមត្របវត្តអានេះបណ្ដំរបស់សាពនផ្ដំតៅរិករដ្ឋភិบาลធ្វើយ៉ាងណាប្រាប់អញ្ញាធួរយូនតើតអស់ដោះលេងអ្នកបកសកម្មជនសកម្មនារីយើងជាមានប្រសំ5ប្រអង្នឹង9រូបទៀតអានេះវាជា មនុស្សដែលរស់ណៅហ្នឹងគឺថាប្រពួរបានទួលយុទ្ធសាស្ត្រហ្នឹងហើយសួរថាតើក្រមកិច្ចសហប្រតិបត្តិការហ្នឹងតើកិច្ចសហប្រតិបត្តិការហ្នឹងក្រមហ្នឹងមានអត្រាមេត្រាណាខ្លះដែលគេនិយាយអាកិច្ចសហប្រតិបត្តិការហ្នឹងនៅសេចក្តីប្រកាសរបស់ UN ស្តីអំពីសិទ្ធិមនុស្សហ្នឹងមេត្រាទី28គេមាននិយាយឃើញទេអាកតិកាសញ្ញាអន្តរជាតិស្តីអំពីសិទ្ធិសេដ្ឋកិច្ចក្នុងមួយក្រិចនិងវប្បធម៌មេត្រាទី2.1និង កតការសញ្ញាស <sharp ្ដីអំពីសិទ្ធ okay. ិកម្មាមេត្រាទី4និងកតការសញ្ញាស្ដីអំពីជន់ដែលមានកាហតិការភាពមេត្រាទី32 1អាននឹងគេមានន័យចំពោះថាចំពោះកាហោតកិច្ចសាភរដ្ឋកម្មដែលប្រទេសកម្ពុជាអាចធ្វើបាននៅក្រមគោលការណ៍ទី16 Peace Justice and Strong Institution អានេះជាមាត្រាទី8របស់សេចក្តីប្រកាសស្តីពីសិទ្ធិមនុស្សដែលកម្ពុជាអាចធ្វើបានហើយមាត្រាទី10គេបាននិយាយថា everyone is entitled in full equality to fair public hearing by an independent and impartial tribunal in the determination of the rights and obligations and any criminal charge against him មេត្រាទី10ហ្នឹងគេចង់បាននិយាយថាមនុស្សរាល់រូបទាំងអស់ជាប់ភុំចောက်អីហ្នឹងគឺតោតឲ្យមាន a fair trial កៅថាកាត់ទោសដោយដោយមានភេបយុទ្ធធរដោយមានភេបយុទ្ធធរមិនបើកាត់ទោសដោយមានភេបយុទ្ធធរហ្នឹងដល់តែប៉សងទាំងប្រាព្រះអង្គនឹងអាចគេហៅថា អះសកម្មជនសកម្មនីយើង9រូបទៀតគឺថាយើងមកឃើញតើបើអ ድ មេនភឿយយុទ្ធោទ័យតោះថា constant តែធ្វើសកម្មភាពតាមតដាចែកចាយនៅសិភৌកាស្អីអំពីសัตว์ចិត្តដើមសត្វមនុស្សក្តីហើយពួកតឹកត្រូវបានគេចាប់អញ្ចឹងគឺអ ድ មេនភឿយយុទ្ធោទ័យឲ្យបើតាឡើងទៅទីលាការអ ድ មេនអ្នកតំណាងឲ្យទៀតនេះវិជាភិបអយុទ្ធោទ័យខាងនេះខ្ញុំតំណាងឲ្យក ਹਾউ ថាសកប៉នកម្ពុជាក៏បានប្រចាំនៅរដ្ឋញូសាវ៉េ សម្สนើតារាជាតិរដ្ឋាភិបាលកម្ពុជាតោប្រាប់ឲ្យអាចញាធិយួនដែលកំពុងតជាប់ខកបំខំប្រសងតោប្រាប់ប្រងនឹងអាចសកម្មជនសកម្មនារី9អ្នកទៀតតោតឲ្យធ្វើយ៉ាងម៉េចឲ្យដោះលែងហើយបបអន្តរាគមអន្តរាគមរឿងនឹងដើម្បីឲ្យឲ្យធ្វើការដោះលែងយើងមិនចង់ឲ្យមានគ្រឿងទិដ្ឋភាពញានឹងកាត់ឡើងនេះអានឹងនៅដដែលកម្ពុជាពេលឲ្យໄວដែលរដ្ឋកម្ពុជា អាចធ្វើបាននៅក្នុងកិច្ចសាបត្តិប្រកាសអន្តរជាតិនៅក្រមគោលការណ៍ទី16ឯងខタイដល់គោលការណ៍ទី17ជានយោបាយ Partnership for the Goals អផនភាពហត្ថគោលនឹងក្នុងនោះគេចង់នយោបាយថារដ្ឋដែលនៅរដ្ឋទាំងអស់ដែលជាសមាជិកភាពរបស់អង្គការសហជាតិនឹងឯង ត្រូវតែធ្វើ partner ត្រូវធ្វើជាដៃគូសហប្រតិបត្តិការដើម្បីអនុវត្តនៅគោលការណ៍ទាំងឡាយស្ដីពីសិទ្ធិមនុស្សនៃគោលការណ៍ទាំងឡាយក្នុងកតកតកិច្ចសញ្ញាទាំងអស់ដែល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 វៀតណាមដែលជាភាគីក្នុងកតកតកិច្ចសញ្ញានោះហើយនិងរដ្ឋកម្ពុជាក៏ជាភាគីក្នុងកតកតកិច្ចសញ្ញាដែរបើកតកតកិច្ចសញ្ញានោះបើគេនិយាយស្អីពីខ្លះអ வை ខ្លះដែលក៏ហៅថាកម្ពុជាអាចត្រូវបាន ជាដៃគូជាមួយនឹងវៀតណាមដើម្បីនឹងពង្រឹងនៅកិច្ចសហប្រតិបត្តិការអន្តរជាតិកិច្ចសហប្រតិបត្តិការអន្តរជាតិដែលកម្ពុជាអាចធ្វើបានយើងសូមផ្ដាល់អនុសាសន៍ក៏ដូចជាផ្ដំទៅដល់គណៈប្រតិភូកម្ពុជានឹងទៅដែលដែរពេចអញ្ជើញទៅដែលដែរកម្ពុជាក្រុមនៃយើងណាគឺតោះផ្ដំថាអាកិច្ចសហប្រតិបត្តិការរបស់កម្ពុជានឹងអាចធ្វើបាននឹងគឺនៅមេរตราទី4 នៅម like េត្រាទី4ស្ដីអំពីក ਹਾ វថាទី4ស្ដីអំពីកិច្ចសច្ចប្រកាសអាកិច្ចសច្ចប្រកាសនឹងស្ដីអំពីតាមទី4នូវក្រុមកតកាសញ្ញារបស់ក ਹਾ វថាថាសត្វនីគូមាអានឹងខ្ញុំក្នុងនោះគឺមានសត្វច្រើនណាស់ខ្ញុំចង់និយាយទៅសត្វកូមាមួយពោះសេចក្តីប្រកាសស្ដីអំពីសត្វទីមនុស្សក៏គេមានមេត្រាទី28 អាកកាតកាអន្តរជាតិស្ដីអំពីសេដ្ឋកិច្ចសង្គមវេតក្នុងវបធរពីកាក់1និងកាតកាសញ្ញាស្ដីអំពីកោហតថាបកលពិការភាពបកលមេត្រាទី32.1និងសេចក្តីប្រកាសរបស់អង្គការស្ដីអំពីសិទ្ធិដើម្បីចំពោះការអភិបវឌ្ឍន៍នឹង3 4និង5ដូច្នេះខ្ញុំសូមសុំសូតតាមមេត្រាទី4 State parties shall undertake all appropriate legislative, administrative, and other measures for the implementation of the rights recognized in the present convention with regard to economic, social, how to rise. State parties shall undertake such measures to the maximum extent of their available resources and where needed within the framework of international cooperation. ដែលជាភាក់គីក្នុងកតកាសញ្ញានឹងពពោះកម្ពុជាជារដ្ឋភាក់គីក្នុងកតកាសញ្ញាឆ្នាំ2000ហើយវៀតណាមក៏ជាភាក់គីដែរឃើញដែរហើយក្នុងនឹងក្នុងនឹងគេក່າថាគោលការណ៍អភិវឌ្ឍប្រកបដោយជានីតិភាពចំណុច17នឹងឯងចំណុច17នឹងគេនិយាយដូចខ្ញុំបានអានមិញហ្នឹងកតកាសញ្ញាថាដែលវាចាប់ពាក់ពាន់នៃកម្ពុជាអាចធ្វើសកម្មភាពជាមួយនឹងវៀតណាមបានដូចខ្ញុំអានមិញហ្នឹងគឺរដ្ឋកម្ពុជា ដែលជាភាក់គីកតកាសញ្ញាប្រវិតវៀតណាមក៏ជាភាក់គីកតកាកតកាសញ្ញាត្រូវជួយពង្រឹងសមត្ថភាពរបស់ផ្នែកកម្ពុជាក្រោមយើងណាក្នុងនោះគឺដល់សឹកអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិតនយោបាយនិងនៅក្នុងកថាថា within the framework ក្នុងក្នុងរវាងិច្ចសាប្រកាសរវាងប្រទេសទាំងពីរដូច្នេះកិច្ចការអស្ចារ្យនេះរកកម្ពុជា គួណាស់យើងសូមធ្វើការស្នើនឹងផ្ដំផ្ញើទៅដល់រដ្ឋកម្ពុជានឹងធ្វើយ៉ាងណាឲ្យមានកិច្ចសហប្រតិការគ្រប់ជ្រុងជ្រោយទាំងអស់ជាមួយវៀតណាមស្ដីអំពីការសហប្រតិការស្ដីអំពីការអភិវឌ្ឍសេដ្ឋកិច្ចសង្គមមកកិច្ចពពកកថាស្អីនឹងសម្រាប់ចាត់ចែកជូនទៅដល់ពាណិជ្ជបលរដ្ឋកម្ពុជាក្រុមដែលកំពុងទៅរស់ណោះក្រមការគ្រប់គ្រងរបស់វៀតណាមអានេះវាជាក្រមការកិច្ចសហប្រតិការដែល ដែលកម្ពុជាអាចធ្វើបានนอกក្រមចោទថាកការអំពើកលកាទី17ហើយសួរថាដល់កលកាទី17ហ្នឹងគេមានន័យអីណាជួលដល់ចំណុចដែលទឹកគុណនឹងសួរកណាមិនថាតាមតាមលោកតារាយហ្នឹងគាត់បាននិយាយប្រៅរ៉ាប់ច្រើនណាស់ទៅលោករាយហ្នឹងគាត់បាននិយាយរ៉ាប់ច្រើនណាស់អំងឹងសឹកដែលសម្រាប់ជោគវាសនារបស់នាងប៉ុន្តែក្នុងនេះខ្ញុំមិនចង់និយាយជាពឹកស្ដាខ្ញុំនឹងបាច់យកនូវចំណុចកាហោថាបច្ចុប្បន្ន ចំណុចក្តៅចំណុចដែលប្រទេសតាជាដែលជាប៉េគីនៅកាតកាសញ្ញានិងអនុសញ្ញារបស់អន្តរជាតិដែលដែលដែលក្នុងនោះកម្ពុជាក៏ជាជាអនុសញ្ញាស្តីអំពីសិទ្ធិកាហៅថាកាតកាសញ្ញាអន្តរជាតិស្តីអំពីកាហៅថាអឺសិទ្ធិជាពលរដ្ឋនិងសិទ្ធិនយោបាយសិទ្ធិជាពលរដ្ឋនិងសិទ្ធិនយោបាយនឹងមាត្រាទី1.1មាត្រាទី1.1គឺនិយាយអំពី South Depression 9. ហើយរដ្ឋកម្ពុជាក៏ចອບពះពងរឿងកាត់ដែករបស់ហ្នឹងហើយរដ្ឋវៀតណាមក៏ចອບការពេញរដ្ឋហ្នឹងដូច្នេះសួរថាសួរតាតាកម្ពុជាអាចធ្វើឲ្យបានខ្លះសម្រាប់សម្រាប់តប្រាប់ទៅវៀតណាមរដ្ឋកម្ពុជាក្នុងនាមសហព័ន្ធកម្ពុជាក្រុមយើងសុំស្នើឲ្យរដ្ឋអេរិករដ្ឋាភិបាលគណៈប្រតិភូរដ្ឋាភិបាលប្រតិកម្មហ្នឹងថ្ងៃប្រហែលអាទិត្យខាងមុខហ្នឹងអាថ្ងៃខាងមុខហ្នឹងស្នើទៅភាក់គីវៀតណាមព្រោះភាក់គីវៀតណាម កពះពន់និងកតកាសញ្ញានិងអនុសញ្ញាដែលស្ដីអំពីកាហោថាអភិវត្តសិទ្ធសង្គមកិច្ចអសង្គមកិច្ចសេតកិច្ចក្នុងបព៌ធនឹងសិទ្ធប៉ូលរ៉តនិងសិទ្ធនយោបាយសិទ្ធប៉ូលរ៉តនឹងនយោបាយមេរตราទី1.1ហ្នឹងគេទៅគេគេគេចង់និយាយថាមិនអាចរឿងអាសេនហ្នឹងសេនសិនហ្នឹងគឺខ្ញុំចង់និយាយអំពីកាហោថាកតកាសញ្ញា សិទ្ធិវិសិដ្ឋផលរដ្ឋនិងសិទ្ធិនយោបាយក្នុងនោះមិនបកពន់កាតកិច្ចសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិកាហោថាអភិវឌ្ឍសេដ្ឋកិច្ចសង្គមឯកក្នុងឧបត្ថម្ភដែរ1.1អា1.1គឺសិទ្ធិកាហោថាផលរដ្ឋនិងសិទ្ធិនយោបាយសិទ្ធិផលនយោបាយគេនិយាយថាមានត្រាទី1.1គេនិយាយថា all people have the right of self determination by the virtue of that right definitely development development there de political status and freely her su there economic social and cultural development គឺមេត្រាទី1.1នៃស្ដេចអម្ប៊ីកត្តកាសញ្ញាអន្តរជាតិស្ដេចអម្ប៊ីសັດបាជាបរដ្ឋក្នុងសន្តិយោបាយនឹងគេចង់និយាយថាបាជាបរដ្ឋទាំងអស់មិនថាណោកន្លែងណា ប៉ុន្តែបើសិនជារដ្ឋនោះជាភកិសនៅកត្តាសញ្ញាហ្នឹងគឺតោតអនុវត្តហ្នឹងហើយតោកតអនុវត្តហ្នឹងគឺយ៉ាងម៉េចអនុវត្តថាតោតផ្ដាល់សិតហ្នឹងសម្រាប់ទូកវាសនាដល់ខ្លួនឯងប្រទេសដែលណាកដោដែលមានចົນចិត្តងងឹតនៅទីនោះឬចົນចិត្តណាកដោនៅតំបន់ហ្នឹងហើយក្នុងនោះគេគេចាំស្កត់ធន់ថាការសម្រាប់បាននៅថ្នាក់ផ្នែកនយោបាយគឺឲ្យប្រជាពលរដ្ឋណាខ្មែរកងប្ដី มัน like ทําហើយណាក៏ដោយឲ្យមានសិទ្ធិដើម្បីធ្វើនយោបាយហាសมันមានតាមតាគេនិយាយໄວ້ក៏ទៅនេះมันមានដូច្នេះសិទ្ធិនយោបាយហ្នឹងក៏សិទ្ធិសំខាន់ដើម្បីសិទ្ធិទៅជាប់ពេលប៉ាន់ការតាបាក់អាចដៃជារដ្ឋដៃជាភ្នាក់ងារដូចជាកម្ពុជាវៀតណាមហើយក្នុងនោះគេនិយាយថាគេហៅថាដើម្បីជាប់ធួយសម្រាប់បាននោការអភិវឌ្ឍគេហៅថាសេដ្ឋកិច្ច សង្គមមួយកាច់នឹងពព ઠવા ឃើញដូច្នេះអាសេននឹងខ្ញុំយើងខ្ញុំបាទក្នុងនាមសហព័ន្ធកម្ពុជាក្រុមយើងិសុំផ្ដាំផ្ញើទៅដល់រាជរដ្ឋាភិបាលកម្ពុជាដែលកន្តាគណៈប្រតិភូតោធ្វើបនកឋនធាននៅដែនកម្ពុជាក្រុមនឹងទៅធ្វើសហប្រកាសដូចជាកម្ពុជានិងវៀតណាមបានមានទឹកសហប្រកាសថាត្រូវគ្រប់ជួយហើយដូចដូចនេះដើម្បីឲ្យអាកិច្ចសហប្រកាស គ <laughs> you know ្រប់កិនគ្រោនោះអ ôi វាមានប្រសិទ្ធភាពគឺថ្នាក់ក្រុមគោលការណ៍ទី17ហ្នឹងគោលការណ៍ក្រុមទី17កាហតផាណស៊ីបហ្នឹងផាណស៊ីបគេថាដៃគូដៃគូព្រោះកម្ពុជាជាមួយវៀតណាមហ្នឹងខ្មិចពឹងរឹងអ ôi កៅរបស់រដ្ឋកម្ពុជាហ្នឹងធ្វើម៉េចយ៉ាងណាក៏ដោយទៅប្រាប់រដ្ឋវៀតណាមបែបថាសូមបៃសូមអោយណែឯងគោរពនៅកិច្ចការសញ្ញាហាហាស្ដេចអំពី រដ្ឋនឹងសិទ្ធិនយោបាយទី1.1ហ្នឹងគឺសិទ្ធិសម្រាប់ទຸກវាសនារបស់ខ្លួនឯងគឺធ្វើយ៉ាងម៉េចខ្ញុំសូមបដិម្មផ្ញើទៅដល់ប្រទេសរដ្ឋថាបាលកម្ពុជាហ្នឹងធ្វើយ៉ាងម៉េចស្នើឲ្យមានអាសិទ្ធិហ្នឹងពួកវៀតណាមតែជាភកាគេឲ្យហើយរដ្ឋកម្ពុជាមិនអាចតបបង្ខំបានបើតែរដ្ឋកម្ពុជាឯងកំលឹកឃើញក្នុងជាជាដៃគូសហប្រតិបត្តិការអន្តរជាតិជុំជរយហ្នឹងអាចកំលឹកប្រាប់ពោលពោលឲ្យអាហ្នឹងក៏ហៅទៅជាលីកោបាញ់នឹងទៅគាត់ វាតូវជាលីកូបាញ់ដេញហ่าដាក់ក្រុមហ្នឹងគឺអเอกសារច្បាប់ហ្នឹងគឺវាតូវជាលីកូបាញ់ដេញវាតូវជារកអាជ្ញាវៀតណាមហ្នឹងក៏ដូចជាអាជ្ញាធោះកម្ពុជាហ្នឹងដែលជាភាក់គីចំពោះអនុសញ្ញាហ្នឹងដូច្នេះសັດហ្នឹងគឺគេទទួលបានទទួលស្គាល់នៅកត្តកាសញ្ញាស្ដេចអំពីសັດប៉លរដ្ឋនិងសັດនយោបាយហើយនិងសັດសេដ្ឋកិច្ចសង្គមសក្កៈវប្បធម៌ហើយនិងយូអិនត្រី metra ទី3យន្តទី3ហ្នឹងក៏ក៏បាននិយាយច្បាស់ឲ្យរឿងអាបាក់ថាសេនព្រោះខ្ញុំដូច្នេះរឿងហ្នឹងនៅស្របខ្សែដូចចង្កល់បន្តិចដោយខ្ញុំទៅក្នុងហ្នឹងវាមានគោលការណ៍ទី2 zero hunger គោលការណ៍ទី4 quality education គោលការណ៍ទី6 16 sorry peace justice and strong institution ដ okay. ូចនេះខែគោលការណ៍ទី17ทัศนភាព for the goal ដូចជាគោលការណ៍ទី1តាំងពីនិយាយអំពីការកាសអត់ធ្លានតើតើកម្ពុជាដូចខ្ញុំបាននិយាយមិញហើយតើអាចធ្វើសហបត្តិការយ៉ាងម៉េចប្រតអញ្ញាធរវៀតណាមដើម្បីជួយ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 កាសធ្វើការកែលម្អកម្ពុជាក្រោមយើងនឹងក្រោនបាក់ពេកហើយ គលការទី4គេហៅថាបង្កើនណៅកាហានគុណភាពនៃនៃការអប់រំនឹងតើទៅតប្រែឲ្យអាចការធួរអាវៀតណាមទៅបើកសាលាអុយអុយអុយកូនតើផែក្រមរៀនអានឹងជាកាតតាមកាច់មួយណៅខរមកាហោថាអេសឌីជីគលការប្រកបដោយចិត្តភាពគលការទី4ហើយគលការទី16នឹងគេហៅថានិរាយអំពីសន្តិភាពយុទ្ធធននិងស្ថាប័នរឹងមាំ តាមមួយម៉ំនោះយើងនិយាយនេះពីពះពន់ធືបគឺបើថាប្រជាជនយើងបានចោះគូតតច្បាប់ខ្ញុំទាំងឲ្យកម្ពុជានឹងធ្វើសាស្តកប្រតិបត្តិការគ្រប់ជងជួយប្រដាក់អង្គាធួយួនឋានៈដល់ឡើងទៅពួកនោះអត់មានទោសទេប្រសងក្តី5អង្គហើយនឹងអាប្រជាជនយើង9រូបទៀតអត់មានទោសទេគេក៏ថាធ្វើកំហុសថាសេរីមនុស្សតាហើយរឿងអីណែទៅចាប់ហ្នឹងអាហ្នឹងបើកម្ពុជាធ្វើយើងសុំពិចារណាដល់រដ្ឋកម្ពុជាធ្វើសា ព្រះប្រកាសតុលាការអន្តរជាតិហើយអាកូលការទី17នឹងខ្ញុំបាននិយាយហើយគឺធ្វើជាដៃគូដូចគាត់ធ្វើជាដៃគូដើម្បីពង្រឹងនូវការកាត់ក្កាសញ្ញានិងទឹកឆាប្រតិកម្មរបស់អង្គការរបស់អង្គការស្ដីអំពីកោ ਹਾ ថាអាកូលការទី17ផានិជ្ជិមនោះឯងដូច្នេះវាណាននោះពះពាន់អាកូលការទី17ចំណុចធំគឺពះពាន់កោ ਹਾ ថាសិតស្វ័យសម្រាប់ទូកវាសនារបស់គាត់ឯងហើយនឹងកិច្ចឆាកិច្ចឆាប្រតិកម្ម ទុព្ទង្រយដែលកម្ពុជាអាចធ្វើបានដូច្នេះនេះជាការរាយរ៉ាប់បន្តិចបន្តួចដើម្បីសួរថាតើគណៈប្រតិភូរបស់រាជរដ្ឋាភិបាលកម្ពុជាយើងនឹងឯងដែលលោកនឹងធ្វើដំណើរទៅដែនដីកម្ពុជាក្រមដើម្បីដង្ហែកឋិននិទានទៅកੰណវត្តមួយនៅកម្ពុជាក្រមយំតាមនឹងគាត់ថាទេណាហ្នឹងហើយសូមស័កបនកម្ពុជាក្រមប្រចាំនរដ្ឋញាស្វកក្ដូចនៅក្នុង ពីកន្លែងសូមផ្ដំផ្ញើស្នើផ្ដល់រេករដ្ឋាភិបាលគណៈប្រតិភូរេករដ្ឋាភិបាលកម្ពុជានឹងជួយពង្រឹងកិច្ចសហប្រតិបត្តិការដែលខ្ញុំបានអានទាំង4ចំណតឆ្នូលធំធំនឹងគោលការណ៍ដែលប្រកបដោយវិធិការ4ចំណតធំធំនឹងក្នុងនោះមានចំណតទី2ទី4ទី16 17នឹងធ្វើម៉េចសុំឲ្យរេករដ្ឋាភិបាលកម្ពុជានឹងធ្វើកិច្ចសហប្រតិបត្តិការដើម្បីពង្រឹងនៅ ការអភិវឌ្ឍប្រកបដោយជារិធិភាពនៅ vndach ឆ្នាំទី30ហ្នឹង2030ហ្នឹងអោបបានជុកជ័យអោបបានជុកជ័យដោយសាសពោះសូមបញ្ចប់ដោយថៃប៉ុណ្ណឹងអរគុណណាលោកកាធរិនបានបញ្ញល់អំពីពប្បព័ន្ធទៅក្នុង